អ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកស្លោមជួបគ្រឿងជាមួយនឹងត្រីខ្ចោះថ្មញ៉ាំនេះត្រីខ្ចោះថ្មដែលខ្ញុំទិញបានល្អមែនតើហ្មងណាឡើងស្រស់ស្រស់បន្តមកទៀតខ្ញុំប្រើបន្លែត្រកួនជាមួយនឹងម្ជូរស្លឹកម្កាក់ថានេះខ្ទិះដូងតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងហើយនឹងធ្វើត្រីនេះឲ្យវាស្អាតសិនឥឡូវនេះខ្ញុំចាប់ផ្ដើមលាងត្រីដាក់ទឹកក្តៅចូលបន្តទៀតខ្ញុំដាក់អំបិលដើម្បីលាងវាម្ដងទៀតតើពីរៀបចំគ្រឿងរួចហើយឥឡូវនេះខ្ញុំចាប់ផ្ដើមចម្អិនដំបូងឡើយខ្ញុំចាក់ខ្ទិះដូងទី1ចូលបន្ទាប់ទៀតខ្ញុំដាក់ម្ទេសចិញ្ច្រាំចូលកូរក្រហម
ំទៀតខ្ញុំដាក់គ្រឿងបុកចូលជាមួយនឹងខ្ទឹមសហើយនឹងលុកគូចោលប្រហុកចិញ្ច្រាំដាក់ខ្ទិះដូងទី2ចូលបន្តិចឥឡូវនេះខ្ញុំដាក់ត្រីចូលដាក់ម្សៅស៊ុបអំបិលបន្ទាប់ទៀតខ្ញុំដាក់ត្រកួនចូលតាក់ខ្ទិះដូងឥឡូវនេះខ្ញុំដាក់ម្ជូរស្លឹកម្កាក់ចូលបានវាឡើងឈ្ងុយហ្មងឥឡូវនេះខ្ញុំភ្លក់បន្តិចសិនជូរអែមល្មមឆ្ងាញ់នេះសំឡំជូរគ្រឿងរបស់យើងរឿងហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាអូយនេះជាមួយនឹងត្រីកញ្ចុះថ្មហ្នឹងឆ្ងាញ់ខ្លាំងមែនតើសាច់ត្រីគាត់ឆ្ងាញ់ណាស់ឆ្ងាញ់ខ្លាំងមែនអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួយជាមួយខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ